Yo សួស្តីអ្នកគ្នាបាទជួបជាមួយខ្ញុំទៀតហើយ Dora Gaming។ ថ្ងៃនេះខ្ញុំអត់មានវីដេអូហ្គេមក្នុងការនិយាយនឹងលេងឲ្យអ្នកទាំងអស់គ្នាមើលទេប៉ុន្តែខ្ញុំនឹងមកឲ្យអ្នកគ្នាមើលអតីតកាលខ្ញុំកាលខ្ញុំនៅ2020ហើយខ្ញុំធ្លាប់ធ្វើវីដេអូនៅក្នុង YouTube ជាច្រើនខ្ញុំបានបង្កើត channel ជាច្រើន តែខ្ញុំមិនទាន់រកឃើញទាំងអស់ទេរកឃើញបានតែបន្តិចហ្នឹងទេហើយខ្ញុំខំខ្ញុំទោះអត់សូវចេះកាត់វីដេអូក៏ខ្ញុំនៅតែខំដែរកាលខ្ញុំនៅនឹងហើយខ្ញុំនិយាយអីក៏និយាយហើយសុខចិត្តកើត account YouTube 2 3យកមក subscribe account YouTube មួយនិយាយទៅមកដល់ឥឡូវក៏វាអត់ទាន់ជោគជ័យក្នុងវិស័យ YouTube ដែរតែខ្ញុំនឹង come back មកនឹងធ្វើវីដេអូសម្រាប់អ្នកគ្នាមើលនឹងឲ្យអ្នកគ្នាទស្សនាមើលវីដេអូសប្បាយសប្បាយដែលខ្ញុំបង្កើតឡើងទោះខ្ញុំមិនសូវចេះ voice over ប៉ុន្តែខ្ញុំនៅតែធ្វើវីដេអូឲ្យអ្នកនរគ្នាមើលអញ្ចឹងខ្ញុំអត់មានអ្វីនិយាយទៀតទេ។